កោតទៅនឹកដាក់ប៉ោនៅមានកូនជាទីពឹងបានមួយនឹងឯងពេលចាស់ជរាទៅនឹងលើកដាក់ដាក់ញោមបានបនច្រើនហើយបានកូនបួសផងបានចូលរួមកសាងជាតិចូលរួមកសាងសាសនាអញ្ចឹងញោមនឹកអលឹកដល់គុណពុទ្ធពធព្រះសង្ឃនឹកដល់បនតែញោមបានធ្វើឲ្យគ្រប់ទីកន្លែងគ្រប់វត្តអារាមអញ្ចឹងណាហើយគុំស្មុកស្មាញអីគិតតែរឿងបនរឿងកុសលអ្វីដែលបានធ្វើហើយហ្នឹងគឺថាយើងសប្បាយចិត្តហើយអត់មានវាបដិសារីទេគឺធម៌បំផុតគឺយើងបានធ្វើបន់សម្រាប់ខ្លួនឯងមុនយើងឈឺខ្ញុំហ្នឹងហើយយើងធ្លាប់ទៅវត្តនេះវត្តនោះទៅចេះតែនឹកបន់កឋិនបន់ជុំបិណ្ឌបន់ផ្កាប្រាក់ហើយជាពិសេសក្នុងជាតិនេះបានបំពោះកូនម្នាក់ដែរហើយកូនក៏បានរៀនធម៌អាបានជួយកិច្ចការសាសនាអញ្ចឹងគឺថាដោយក្នុងអារម្មណ៍ក្នុងចិត្តយើងសប្បាយចិត្តអត់មានវាបដិសារីទេក្នុងដំណើរជីវិតនេះហើយអ្វីដែលសំខាន់គឺរក្សាផ្លូវចិត្តកុំឲ្យចិត្តសៅមកកុំឲ្យរវើរវាយដេះផ្ដាស់ឲ្យមានពុទ្ធពធប្រសង់ក្នុងចិត្តជាប្រចាំអញ្ចឹងទៅព្រោះចិត្តយើងស្រស់ស្រាយហើយអាចធូរស្បើយអាចធ្វើឲ្យសុខភាពរបស់យើងជាពិសេសសុខភាពផ្លូវចិត្តមានឱកាសធ្វើបុណ្យបានច្រើនញោមស្មាមើលទៅណាហ្នឹងហើយមុនញោមឈឺហ្នឹងញោមបានបំពេញបុណ្យកុសលច្រើនណាស់ហ្នឹងហើយសូមឲ្យបុណ្យកុសលនេះបានជាទីពឹងសម្រាប់ញោមគ្រប់ពេលគ្រប់វេលាណាញោមណាជូនភេជ្ជៈញោមទៅបីញោមហូបមិនបានយ៉ាងម៉េចប៉ុន្តែជាទឹកចិត្តសម្រាប់ញោមផងបងបងសាទរសាទរ